រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកជីត្រេះកើតប៉ោងត្រេះ1ត្រេះ2អេយ៉ាអ៊ីអ៊ីអ៊ីកើតប៉ោងអត់ចូលហើយនិយាយរឿងដាក់ព្រួងសូវជាប្រកែទេក៏ប៉ុន្តែត្រង់នេះណែណែត្រង់ឲ្យចូលទៀតមកអែមបោះគាត់ឲ្យជីជីប្រាប់ហើយថាការដាក់មិនសូវខ្លាំងនៅប្រើជើងប្រើជើងឲ្យនៅប្រើដៃទៀតណែអាប៊ីភ្នាក់ឡាកញ្ញាក្រុមក្រហមក្រោយពីឆ្លងកាត់ហ្គេមទី1នេះយើងអាចសរុបលទ្ធផលបានដូចតទៅគឺសរុបបាន4ពេងប៉ោងសូមអបអរសាទរបានចំនួនតែ4គ្រាប់តែប៉ុណ្ណោះសម្រាប់អូន GIGI ហើយហត់ហត់មកអូយមិនបងមើលឃើញនៅ GIGI ដែលធ្លាប់តែរៀងបាល់ទាត់តែចាំចេះចេះតែផងខ្វាយខ្វាយខ្វាយអាចចិត្តដល់ហើយចិត្តដល់ចេះគេហៅបងចូលគូនណាផងចូលឲ្យវាទៅតែបងបងនឹងបងពេកបិទប៉ោងឲ្យចូលធំមិញហ្នឹងវាអត់ចូលចូលបានប៉ុណ្ណឹងសម្រាប់ខ្យល់នេះអូយម៉ែតែសុបាយបាទចាសុបាយហើយមិនដែរក៏ទៅឥឡូវគេបាន4ហើយណាខ្ញុំខ្វល់ទេបងសំខាន់ខ្ញុំយកលើនឹងសុំលើនិយាយសុំលើតែមួយក៏បានដែរជូនបងលើ5ជូនបងអត់ប្រប្លែអត់យកលើកន្លះអីកន្លះក៏អត់ទេអាចសំខាន់តែបាន5ក៏អស់ចិត្តដែរ5តែឈ្នះហើយណាឈ្នះឥឡូវយើងឃើញដៃគូរបស់យើងបាន4ណារយៈពេលតែ2នាទីដូចគ្នាហើយ BB ធ្វើម៉េចឲ្យធ្វើឲ្យបានលើតែមកគ្រាប់ដឹងឲ្យយើងជោគជ័យខ្ញុំវគ្គទី1គឺ500,000ទៀតណាអូខេឡើយមីអបអរសាទរជូនដល់អ្នកទី2បន្តទៀតចាឥឡូវយើងចូលដល់ BB វិញម្ដងយើងបានគេសមត្ថភាពចាដៃគូរបស់យើងហើយចាគឺបាន4គ្រាប់ចាឥឡូវនេះចូលដល់ BB គឺមានរយៈពេលចំនួន2នាទីដូចគ្នាតោះគ្នារត់ជាមួយម៉ងតោះគ្នា
ច្រើនណាបងតិចតិចតិចហ្នឹងហើយហ្នឹងហើយអត់ចូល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 ហ្នឹងហើយអូអូដល់សំមានសំមានអូ